មួយទៀតហើយបាទពេលនេះបាយត្រីត្រីឯងបាយត្រីទៅត្រីចាស់ប្រហែលហើយពូពេញសមរេហ្នឹងគាត់អូមិនដឹងចាស់គេហើយនេះជួចចាំមើលចាំរងចាំមកចាំអូមិនដឹងណូស៊ីណាស៊ីណាវិញទៀតនេះរំដំណាពេលបានចាំបាច់ចាំបាច់ណាដៃមិនអូចាំបានដៃមិនបាទបាទខ្លាក៏លេខ3ឥឡូវឯងបានទៅចេញពីក្រុមហើយបាទបើសិនតែស្ទួយត្រេកពេកអូចាំនេះមកបានណាមិនយល់ទៀតហើយវិទណូអូយដៃដៃអើយ no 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 problem no problem no problem ចូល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 អីយ៉ាគាត់ទៅទៅដល់បាយបាយអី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 អូ